បាទជាដំបងសូមគោរពជំរាបសួរទៅដល់បងប្អូនសោរប្រជជនព្រមទាំងទស្សនិកជនទាំងអស់គ្នាផងដែរបាទដែលតែងតែចូលមកគាំទ្រនៅ Channel របស់ខ្ញុំ YouTube <coughs> KK Share ព្រមទាំងពួតហើយនឹងពុតផងដែរបាទហើយខ្ញុំបាទឈ្មោះម៉ៃកុំមករស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុង Charlotte រដ្ឋ North Carolina បាទនៅក្នុងវេលាក្រាននេះផងដែរក៏ន้อมយកមកដំណឹងថ្មីថ្មីជ اي ជូនទៅដល់បងប្អូនយើង បានទស្សនានិងយល់អំពីជីវិតពិតរបស់បងមើកមកបាទជីវិតពិតរបស់គាត់មានសភាពលំបាកដូចមួយរេចខ្លះហើយមួយទៀតសរប្រជជនក៏បានខលនៅទស្សនវិភាពនិងទស្សនវិភាពពិតពិតនិងខ្សែជីវិតពិតពិតរបស់បងមើកមកហើយនឹងប្អូនស្រីរបស់គាត់ដែលមានការលំបាកនៅក្នុងជីវិតរសនៅបាទហើយក៏បានជួយឧបត្ថម្ភនៅថាវិការទាំងអស់នោះក្នុងសរុបគំការរសនៅបាទ ក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះនគិឌួងគឺត្រកូលឌួងទាំងអស់បានព្រមទាំងបងស្រីនិងប្អូនស្រីហើយនិងក្រុមគ្រួសារប дый ប្រពន្ធទាំងអស់គ្នាបានមានទឹកចិត្តអាណិតអាសូរទៅដល់ពួកគាត់ក្នុងការដែលយល់ឃើញថានៅទីនេះសាបโบប៉ុន្តែយើងមិនហោហៀទេយើងអាចចែករំលែកនៅសេចក្តីសោកទាំងអស់នេះជូនទៅដល់ពួកគាត់បាន ជួយស្រមួលនៅការលម្បាក់ការរស់នៅនៃជីវិតគ្រីក្រនឹងឲ្យកំរនឹងបានជួបទទួលនៅទឹកចិត្តល្អល្អអំពីពួកយើងហើយពួកគាត់ក៏បានទទួលថាវិការរបស់ក្រុមគ្រួសារឌួងបាទក៏មានការរំភើបនឹងបានស្រក់ទឹកភ្នែកបាទគួរឲ្យកំសត់ណាស់នៅក្នុងជីវិតរបស់យើងនេះគឺមិនមែនជាជម្រើសនៅលើយើងទាំងស្រុងទេបាទ ជូនកាលទូបីយើងខំប្រឹងប្រែងយ៉ាងណាបាទក៏នៅតែក្រជូនកាលយើងមិនខំប្រឹងប្រែងក៏វានៅតែក្រខ្ជិលចឹងទៅក៏អត់អ្វីទទួលទានក៏មិនខ្វល់មិនខ្វាយចឹងទៅបាទប៉ុន្តែបើភាពច្រើនហើយនៅក្នុងចំនួនរបស់ខ្ញុំនឹងការប្រឹងប្រែងទូបីជាការលំបាកយ៉ាងណាក៏ដោយបាទនឹងបានលទ្ធផលជាពំខាន់ឡើយហើយនឹង ក្នុងជីវិតពិតរបស់ខ្ញុំព្រមទាំងពួកបងប្អូនទាំងអស្ខ្នាមិនមែនមិនធ្លាប់ឆ្លងកាត់នៅសម័យប៉ុលពតនោះទេបាទហើយមិនແມមមិនធ្លាប់ឆ្លងកាត់ក្នុងការដែលគេដេញចាញ់ពីក្នុងទីក្រងនោះទេគឺខ្ញុំរស់នៅទីក្រងភ្នំពេញហើយនៅក្នុងទួលគោកបាទហើយនៅចិត្តបឹងទាបនោះគឺជីវភាពគឺល្មមនឹងក្រុមគ្រួសារមានឋានៈល្មមក៏អាចរស់នៅបានយ៉ាងស្រួលដែរបាទបន្ទាប់ពី ការបែកមកគឺត្រូវបានគេដឹងចែងពីទីនោះបាទហើយយើងពុំមានអអ្វីទេប៉ុន្តែយើងដឹងថាក្រហើយប៉ុន្តែយើងនៅខិតខំប្រឹងប្រែងស្អប់គ្រប់គឺការចែងបែកមកពីសម័យពុលពតលុយទាំងហ្នឹងទ្រព្យសម្បត្តិទាំងហ្នឹងគេចូលបានជំនះចោលបាទគឺបោះបង់ចោលហើយបន្តពីចែងមកពីសម័យពុលពតគឺយើងមិនមានទ្រព្យសម្បត្តិអអ្វីទេគឺមានតែកៅអៅខ្មៅមួយកំផ្លេពីរកំផ្លេហើយគ្មានព្រមទាំងស្បែកជើងទៀត ហងាយបានហើយយើងក៏កើតពីទីនោះមកគឺអ្នកមានដែលភ្នត់គំនិតផ្សេងផ្សេងបាទហើយអ្នកដែលចេញមកពីសម័យពលពតហើយមិនខ្វះទេអ្នកមាននៅស្បថ្ងៃនេះបាទអ្នកខ្លះអត់ទាំងចេះតួអក្សរផងបាទដោយគាត់ប្រឹងប្រែងក៏កើតទៅជាអ្នកមានអញ្ចឹងទៅហើយការតស៊ូរបស់ខ្ញុំគឺតស៊ូមកដល់ជំរំថ្មីជំរំខែវដាងគឺមានឋានៈស្មើគ្នាទាំងអស់បាទ តែខិតខំប្រឹងប្រែងតស៊ូមែនតានហើយមកដល់ជំរំក៏ត្រូវបានធ្វើផ្ទះគឺយើងត្រូវទៅទៅព្រៃទៅកាត់ដើមឈើតូចតូចមកហើយនឹងយើងកាត់ស្បើមកយកមកប្រាក់ធ្វើផ្ទះនៅប៉ុន្តែភាពខុសគ្នាគឺដីនៅទីនោះមិនមាននរណាហួងហាយយើងអាចនៅទីណាក៏បានជាបណ្ដោះអាសន្នបន្ទាប់មកខ្ញុំក៏រើសបានដល់2ហើយរែកទឹកលួបាទកាលនោះខ្ញុំអាយុត្រឹមតែ13ឆ្នាំប៉ុណ្ណោះឬក៏14ឆ្នាំបាទ នៅក៏មកតូចទៅឡើយហើយមិនតបគឺការប្រឹងប្រែងរបស់ខ្ញុំជាច្រើនហើយខ្ញុំអត់ចេះនៅទូអសទេបាទគឺនៅពេលនោះគឺខ្ញុំទៅជាមួយមិត្តភក្តិខ្ញុំឲ្យថៃគេដាក់ផ្លាកនៅមិនអើឆ្លងជាភាសាថៃប៉ុន្តែនេះខាងយើងគឺដាក់ជាភាសាខ្មែរហាមឆ្លងហើយខ្ញុំនៅតែដាទៅហើយពួកម៉ាក់ខ្ញុំបានសួរថាចុះហេតុម៉េចក៏អត់មើលផ្លាកអញ្ចឹងមិនក៏ដាទៅ តែខ្ញុំអត់ចេះអក្សរហ្នឹងហើយបន្ទាប់មកខ្ញុំអាយុ7ដល់10ក៏បានទៅរៀនធ្នាក់ទី12ទីនោះគឺធ្នាក់ទី12ស្មើនឹងធ្នាក់ទី1ខ្ញុំរៀនអតិចជាងមួយឆ្នាំបាទទៅកិតខំប្រឹងប្រែងនឹងចេះទូអក្សរទាំងអស់នោះបើចំណេះដឹងក្នុងអក្សរខ្មែររាល់ថ្ងៃបើពុំមានណាដឹងថាខ្ញុំជាអ្នករួនគពូគពូចេះដឹងប៉ុន្តែ នែមិនមិនខ្ញុំមានសាលារៀនទេហើយទូបីភាសាអង់គ្លេសក៏ដែរក៏ខ្ញុំមិនមែនមានសាលារៀនទេបាទគឺខ្ញុំបន្ទាប់ពីខ្ញុំរៀនមេរៀនហើយខ្ញុំយកមកដូចជានៅជំរំអញ្ចឹងម្ដាយខ្ញុំបានលើបើកលក់រោបចាប់ហួយបាទហើយខ្ញុំមកពីរៀនវិញហើយខ្ញុំក៏ជួយលក់អីវ៉ាន់ម្ដាយខ្ញុំចំនួនកន្លះថ្ងៃហើយម្ដាយខ្ញុំក៏ទៅទីផ្សារគាត់ទៅទិញអីវ៉ាន់យកបន្តបន្ថែមទៀត ហើយអ្នកទាំងអស់គ្នាដឹងយ៉ាងណាភាសាអង់គ្លេសគឺខ្ញុំទន្ទេញ ABCD មិនដឹងជារយៈប៉ុន្មានទេប៉ុន្តែខ្ញុំដាក់ផ្លាកយ៉ាងធំនៅក្នុងតូបខ្ញុំហ្នឹងហើយខ្ញុំសម្លឹងទៅខាងក្រៅតូបខ្ញុំឬក៏กระដាស់នៅខាងមុខខ្ញុំខ្ញុំតែងទន្ទេញភាសាអង់គ្លេសនេះខ្ញុំមិនដឹងថាជាភាសាអ្វីសម្លេងឲ្យម៉េចខ្ញុំអត់ដឹងទាំងអស់បាទអ្វីក៏ខ្ញុំមិនដឹងដែរ ហើយខ្ញុំចាប់ផ្ដើមពីសារោមកតែម្ដងគឺកម្មការខិតខំប្រឹងប្រែងទន្ទិញណាបាទទើបចេះហើយអ வை វៃដែលប្រឆាំងចាកក្នុងការខិតខំប្រឹងប្រែងឲ្យតែងតែមិនជោគជ័យទេបាទហើយនេះជាចំណាយមួយនៅក្នុងជីវិតរបស់ខ្ញុំគឺចំណាយយ៉ាងច្រើនដែលខ្ញុំខិតខំប្រឹងប្រែងតស៊ូដូចជាការអត់អង្គអីជាដើមការបែកសម័យពពត គឺខ្ញុំទៅទីផ្សេងផ្សេងដើម្បីរើសគួរស្រូវដើម្បីយកមកទៅទទួលទានហើយនៅស្វាយស៊ីសុផុនពេលនោះអ្នកណាក៏រាវលឿនដែរបាទខ្ញុំក៏រាវគេក៏រាវលឿនទៅទៅប្រパンๆរៀមដៃប៉ុនប៉ុនកូនដៃចឹងប៉ាណាក៏យកដែរគឺក្នុងកិច្ចការក្នុងកិច្ចការដែលខិតខំប្រឹងប្រែងបាទតួបីជីវិតយ៉ាងយ៉ាងណាក៏បានរស់ស្រួលនៅពេលឱកាសមកដល់ជំរំថ្មីគឺយើងមានឱកាស គឺយើងតែតែខិតខំប្រឹងប្រែងធ្វើ껃ការស្បផ្សេងផ្សេងហើយនៅទីនេះអ្នកទាំងអស់គ្នាក៏ដឹងហើយពុំមាននៅជំនួយទេបាទហើយខ្ញុំត្រូវដើរកាត់ទៅធ្នុំឆាត់អាមិនដឹងរយៈពេលប្រមាណប៉ុន្តែយូរតម្រាំតែបានក៏10គីឡូត្រឡប់មកវិញអ្នកទាំងអស់គ្នាដឹងថាគ្រោះថ្នាក់យ៉ាងណាហើយបាទនេះគឺការខិតខំប្រឹងប្រែងរបស់ខ្ញុំដោយទៅក្នុងការឆ្លងទន្លបទៅរកស៊ីនៅទលដែនថៃអីសត្វតែរត់ក្រោះវាបាញ់បាក់រូតូប្លង់ D គឺបាញ់ពួកខ្ញុំរត់ចិត្តតែបដូរជីវិតបាទទាំងអស់គឺទៅក្នុងខិតខំប្រឹងប្រែងដើម្បីជីវិតរបស់នៅឲ្យបានជីវភាពទូទាទាំងអស់បាទហើយនៅពេលពួកគាត់នេះគួឲ្យអាណត្តិមែនតានបាទត្រឡប់មកកាន់ពួកគាត់វិញប៉ុន្តែពួកគាត់មានឱកាសច្រើនណាស់គ្នាយើងរាប់ពាន់រាប់ម៉ឺនរាប់សែនណាស់នៅប្រទេសក្រៅដែលចាំសម្លឹងពួកគាត់គឺអ្នកនៅស្រុកអាមេរិកអ្នកនៅស្រុកក្រៅគឺគាត់ អណត្តិអសូរអ្នកទាំងអស់គ្នានោះណាប៉ុន្តែដោយសារកត្តាខិតខំប្រឹងប្រែងនិងមានធរវិការចំនួនទៅជានិចបាទជ100ដុល្លារគឺអាចប្រកបមុខរបរបានហើយបាទគឺប៉រិបោគឺប្រកាសជាបានហើយបើសិនជាគាត់ មានការខិតខំប្រឹងប្រែងហើយនឹងមានទំនួលខុសត្រូវខ្លួនឯងជួយដល់ខ្លួនឯងខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាមិនមើលនឹងផ្នែកសម្បីតែខ្ញុំក៏ខ្ញុំអត់មើលនឹងផ្នែកដែលខ្ញុំត្រូវតាញាយចំនួននេះបេះពីមុតបន្តរត់ពីកដើម្បីយកទៅជួយគាត់ដើម្បីធ្វើដើមទុនរស់ជីវីបាទដោយសារអនុសាសាវរីខ្ញុំចាស់ចាស់និងមេរៀនខ្ញុំចាស់ចាស់អញ្ចឹងហើយបានខ្ញុំគ្មានឱកាសនៅពេលកឡងមកហើយប៉ុន្តែពួកគាត់ខុសពីខ្ញុំ បាទពួកគាត់មានឱកាសបើកាលណាគាត់ខិតខំប្រឹងប្រែងខ្ញុំខ្ញុំជឿជាក់ថាជំនួយនឹងទៅមិនដាច់ឡើយនៅពេលដែលគាត់រកស៊ីខាតគាត់នៅតែប្រឹងគឺគាត់បង្ហាញនៅភាពតស៊ូរបស់គាត់ពួកយើងនឹងមើលនឹងមិនមើលផ្នែកនឹងផ្នែកពួកយើងនឹងមិនមើលនឹងផ្នែកឡើយបាទយើងរៀបនឹងជួយគាត់យ៉ាងពិតប្រាកដប៉ុន្តែខ្ញុំបានជួយយ៉ាងច្រើនដល់សារជំនួយខ្សោយរបស់គាត់ គឺគ <im sharing> ាត់បានថាវិការទៅគាត់មិនខិតខំប្រឹងប្រែងក៏គាត់យកទៅប្រើប្រាស់នឹងឲ្យមិនធ្វើអ្វីសោះលោកហើយជំនួយអវត្មាគឺដាច់ត្រំនងឲ្យខ្ញុំក៏មានខកចិត្តច្រើនចំណែករាវុតឲ្យនឹងសុភាពក៏មានការខកចិត្តច្រើនដែរបាទអានេះมันអាស្រ័យនៅលើពួកយើងទេគឺអាស្រ័យនៅលើពួកគាត់បើស្អនជាពួកគាត់ខិតខំប្រឹងប្រែងនៅក្នុងកិច្ចការទាំងពួងនៅពេលដែលគាត់លំបាកយើងនឹងជួយនៅពេលដែលគាត់រកស៊ីខាតយើងនឹងជួយ ណងហើយខ្ញុំជឿជាក់អឺខ្ញុំនិយាយជាបីដងបាទខ្ញុំជឿជាក់យ៉ាងច្បាស់លាស់ខ្ញុំមានចំណឿយ៉ាងច្បាស់លាស់ព្រោះអីខ្ញុំຮູ້នៅក្នុងសហរដ្ឋអាមេរិកបងប្អូននៅក្នុងសហរដ្ឋអាមេរិកក៏មានទឹកចិត្តដូចខ្ញុំអញ្ចឹងដែរបាទក៏ខ្ញុំប្រកាសនៅដំណឹងផ្សេងផ្សេងបងប្អូនទាំងអស់គ្នាເຄີ й នៅភាពតស៊ូអឺចំពោះពួកអ្នកទាំងអស់គ្នាដូចជាក្មេងស្រីស្រីនិចឃើញទេបានជំនួយទៅដោយសារសុភមបានទៅថត់ឲ្យយើងបានប្រកាសណែនាំនៅ ជីវប្រវត្តិខ្លះខ្លះក្នុងការតស៊ូរបស់ក្មេងស្រីនោះគឺបងតុ ත් សាវីបាទអរគុណច្រើនបងបាទខ្ញុំបញ្យល់បងតុ ත් សាវីបងតុ ත් សាវីក៏រកអ្នកដែលខិតខំប្រឹងប្រែងទៅផ្ដល់លទ្ធកម្មនេះជូនទៅដល់គាត់ប៉ុន្តែលក្ខណៈដែលយើងធ្វើគឺយើងមានលក្ខណៈ3យ៉ាងដោយអំណរគ្រោះបាទអំណរគ្រោះចំពោះ មែងអណាថាចែកបាយកញ្ចប់អីជាដើមគឺអនុគ្រោះទៅដល់ចាស់ជូរីគាត់ធ្វើឲ្យមិនកើតគង់តែស្លាប់បាទហើយអនុគ្រោះទៅដល់អ្នកមានជំងឺបាទព្រោះអីមានជំងឺមិនថាខ្ជិលមិនថាក្រក់ចាស់ល្អទេគឺមានការឈឺចាប់បាទហើយយើងត្រូវជួយសង្គ្រោះដល់គាត់ប៉ុន្តែក្នុងចំណុចដ៏សំខាន់គឺយើងស្វែងរករកនៅមនុស្សដែលមានសមត្ថភាពយើងចាប់ផ្ដើមជួយឲ្យគាត់មានមុខរបរបាទឲ្យគាត់មាននៅភ្នត់កំណត់ល្អល្អដើម្បី នឹងប្រកបមករបរដើម្បីចិញ្ចឹមជីវិតនឹងយើងមិនអាចជួយគាត់មួយជីវិតទេគាត់ត្រូវជួយខ្លួនឯងបើគាត់មិនជួយខ្លួនឯងយើងក៏ពុំមានធរវិការណាដើម្បីជួយគាត់មួយជីវិតដែរបាទហ្នឹងគឺជាកិច្ចការដែលយើង focus on ជាទីបំផុតបាទដើម្បីស្វែងរកមនុស្សប្រភេទនេះបើស្អិនជាខ្ញុំបាទជម្រាបបងប្អូនទាំងអស់គ្នាបើស្អិនជាខ្ញុំនៅកន្លតិស័កដែលកង្វល់ទៅហើយបើស្អិនមាននរណាឧបត្ថម្ភកង់ឲ្យខ្ញុំ បានតែលេងស្គងតែចាស់មួយព័នជីតវ័នណាបាទសាយស្អំស្ាយស្អំវាមិនចេញទេគាត់ឯងលេងយកអាចាស់នៅអត្ម័យយកអត្ម័យនៅអាចាស់ចង់ដាច់ចោងបាទទៅពីកោកឡូគាត់បាទអញ្ចឹងឲ្យដូចខ្ញុំបានជម្រាបពីខាងខាងលើមកអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំទទួលបានឋានការអប់រំពីបងស្រីយេនជាបាទបានតែគាត់រស់នៅសាធារណរដ្ឋអាមេរិកបាទ នៅទីក្រុង Charlotte រ <yells>, ដ្ឋ North Carolina <sharpet> បាទគាត់ត្រូវជាអូនស្រីបង្កើតរបស់បងស្រី Alina Mom Alina Mom ដែលជាភរជិយរបស់បងប្រុស Mikeo បាទគាត់បានមានចិត្តអរិទ្ធមកកាន់លោកអ៊ំស្រីលោកអ៊ំតាផ្ទះឯងផ្ទះបាទបាទគាត់មានចិត្តអរិទ្ធមកដល់លោកអ៊ំស្រីដែលគាត់ចង់បានកង់មួយគ្រឿងគាត់ថាជិះទៅវត្តបាទបាទដើម្បីធ្វើបន់ធ្វើទៀនសំខាន់សំសល់ស្អ្វីស្ែង ហើយអញ្ចឹងគាត់បានផ្ញើថាវិកាចំនួន100ដុល្លារតាមរយៈបងប្អូនតាក់បាទបាទដើម្បីឲ្យបងប្អូនតាក់បានមកទិញកង់មួយគ្រឿងនេះខ្ញុំឲ្យលុយខ្ញុំ20ដុល្លារគឺថាខ្ញុំរកស៊ីនឹងឲ្យដាច់ជើងចោលបាទខ្ញុំនឹងយកចិត្តទុកដាក់ជាទីបំផុតក្នុងការសន្យារបស់ពួកគាត់នេះយើងបានពំនាំយកទៅនៅថាវិកានៅជាថាវិកាឯបន្ថាយដូចជា ប្រតិបត្តិការរបស់បងសេកប៉ោនឹងបងយាទីជាដាមបាន25ដុល្លារបើមិនជាគាត់មានកํานើតយើងនឹងបដល់នៅចំនួន100ដុល្លារគឺយើងទិញអង្គរទឹកត្រីឯជាដាមជូនទៅដល់គាត់បើមិនជាគាត់មានកํานើតទៀតយើងនឹងបដល់ដើមទុនខ្លះៗចាប់ផ្ដើមពី50ទៅ100ដុល្លារបើមិនជាគាត់ រុក្សីខាតគាត់នៅតែប្រឹងប្រែងគឺជំនួយផ្សេងៗនឹងជួយគង់ទៅដល់គាត់ជ្រុំជ្រែងទៅដល់គាត់ព្រោះអីយើងចង់ឲ្យគាត់ងើបឈរឲ្យគាត់មាននៅអនាគតល្អទីពឹងដោយខ្លួនឯងបាទយើងពុំអាចចិញ្ចឹមគាត់បានរហូតទេបាទគាត់ត្រូវតែជួយទៅដល់ខ្លួនឯងនេះជាលក្ខណៈដែលយើងប្រព្រឹត្តក្នុងកិច្ចការងារទាំង3អ្នកនេះបាទ ហើយបងប្អូនទាំងអស់គ្នាបើបងប្អូនចង់ជួយគ្រប់ត្រឲ្យឃើញខ្សែវីដេអូរបស់ពុវុតពតព្រមទាំងខ្ញុំបាទផងដែរក៏សូមជួយចែករំលែកបាទឲ្យដំណឹងទាំងអស់នេះបានផ្សព្វផ្សាយទូទាំងពិភពលោកទាំងមូលដែលខ្មែរយើងបានរសនៅដើម្បីជួយខ្មែរយើងគ្នាឯងបាទបន្តយងជួយតែអ្នកមានសមត្ថភាព ហើយករណីពិសេស3យ៉ាងគឺខ្ញុំបានលើកឡើងហើយគឺគ맹អណាថាចាស់ចូរីនិងអ្នកមានជំងឺនេះជាករណីលើកឡើងបាទហើយចំណែកករណីដែលយើង focus on បំផុតគឺយើងរករកចំពោះមនុស្សដែលមានសមត្ថភាពការតស៊ូយើងនឹងប្រឹងប្រែងជួយបណ្ដុះនៅផ្នែកគណិតយើងនឹងជួយនៅថវិកាដើម្បីបង្កើតបុគ្គលរបរឲ្យគាត់បាន ជាចំណេះមួយចិញ្ចឹមក្រមគ្រួសារឲ្យមានជីវភាពទូធាហើយនឹងព្រមទាំងកើតមកកូនឲ្យមាននៅចំណេះដឹងនោះគឺយើងជួយបណ្ដុះនៅទំពាំងដែលវាកំពុងតែដុសថ្មីបើសន្ជាឬសៃខូច នឹងគេថាទំពាំងស្នងឫស្សីបាទឫស្សីមិនល្អទំពាំងក៏វាអត់ល្អដែរបាទនេះជាលក្ខណៈសំខាន់បាទមួយទៀតបបងប្អូនចង់ជួយឧបត្ថម្ភទៅដល់ពួកគាត់ហើយនឹងចូលរួមក្នុងការគ្រប់តរក៏សូមជួយចុច subscribe ម្នាក់មួយហើយសូមចុចសញ្ញាកណ្ដឹងផងបាទហើយព្រមទាំងនេះគឺជា Facebook របស់ខ្ញុំគឺ Shark Limai Ko Mok និងលេខទូរស័ព្ទបាទនេះគឺជា Facebook របស់ពូវុតពូពូវុតវុតបាទហើយនឹងលេខទូរស័ព្ទហើយនេះគឺជា Facebook របស់ផេងសុភាពគឺពតបាទហើយនឹងលេខទូរស័ព្ទបងប្អូនបាទមានការចាប់អរំនឹងវាការណាត់អសោនឹងគ្រប់តក្នុងគម្រិតទាំងអស់នេះហើយចង់ឧបត្ថម្ភទៅដល់ពួកគាត់ក៏សូមទន្យដំណងដោយខ្ញុំបានជម្រាបបងប្អូនទាំងអស់គ្នាបាទអញ្ចឹងក៏ប្រមាណមានប្រមាណប៉ុណ្ណេះហើយបាទនៅខ្សែវីដេអូនេះហើយក៏ខ្ញុំបាទសូមថ្លែងអរគុណយ៉ាងក្រៃលែងចំពោះទឹកចិត្ត ដែលជួយគមត្រនឹងភាពស្មោះត្រង់នៅអវ័យដែលបងប្អូនកំពុងតែជួយគមត្រហើយនឹងរាល់កំហុសឆ្គងក៏សូមអធិស្ឋានបាទខ្ញុំបាទ Michael Mock ឬក៏ Mock ចំអល់ក៏សូមជម្រាបលានឹងវត្តរាប់ជួបបងប្អូនសារជាថ្មីទៀតនៅខ្សែវីដេអូថ្មីថ្មីជាបន្តបន្តបាទអញ្ចឹងក៏ Merry Christmas ទាំងអស់គ្នានឹង Happy Holiday បាទ Bye bye